អរុណសួស្តីជំរាបសួរអស់លោកអ្នកនាងកញ្ញាមានមីនិយាយតាអ្នកស្ដាប់កម្មវិធីកបិតមន្តេខ្មាំងជាទីគោរពនេះជានាទីកបិតមន្តេខ្មាំងសូមជូនការចាប់អារម្មណ៍ទៅនឹងព្រឹត្តិការណ៍អន្តរជាតិហើយសូមបន្តជាពិសេសនឹងសូមបន្តទៅទៀតពីរឿងណែកិច្ចប្រជុំរបស់ប្រទេសសាអូឌីដែលដឹកនាំទៅដោយព្រះអង្គម្ចាស់មូហាម៉ាត់បេនសាល់ម៉ាន់បាទមូហាម៉ាត់បេនសាល់ម៉ាន់ដែលប្រជុំ40សម្ព័ន្ធមិត្ត41ប្រទេសសូមជម្រាបថាសម្ព័ន្ធមិត្ត41ប្រទេសណាបងប្អូនមិនមែនតិចទេណាវាជាប់20ផ្លាយភាគរយនៃរបស់ប្រទេសនៅលើពិភពលោកណាហើយលោកបាននិយាយថាដោយអំបានជម្រាបណែពីតមុនហើយប្រទេសអណែលោកអណែព្រះអង្គម្ចាស់មូហាម៉ាត់បេនសាល់ម៉ាន់នឹងឯងលោកបាននិយាយថាអ្នកដឹកនាំប្រទេសអ៊ីរ៉ង់គឺអាលីខាមេនីគឺជាហ៊ីតលើថ្មីនៅក្នុងមជ្ឈមបូព៌ាហើយណែមកលៀកក្រោយណែអាចារ្យទេបងប្អូនហើយលោកបានធ្វើការសរសើរដល់ប្រធានាធិបតីឆ្នាំថាជាបុគ្គលដែលកើតឡើងមកចាំត្រូវមកចំពេលនេះតែម្ដងណែគេហៅថា the right person at the right time គឺថានៅពេលនេះឯងបើនិយាយឲ្យវាភាសាវាចូលស្ដាប់ទៅថានៅពេលនេះឯងពិភពលោកយើងនេះ Donald Trump ដែលបានឡើងមកដឹកនាំប្រទេសអាមេរិកនឹងឯងគឺជាបុគ្គលដែលចំពេលដែលពិភពលោកត្រូវការបងប្អូនមើលភាសាហ្នឹងបើមកចាណណែសូមបីតែអាមេរិកកុំថាពិភពលោកអាមេរិកខ្លួនឯងជាច្រើននឹងមើងងាយប្រធានាធិបតីដល់ណាត់ចំសម្បើមណាប្រទេសទៀតជាច្រើនមើងងាយប្រធានាធិបតីដល់ណាត់ចំសម្បើមណាគ្មានប្រធានាធិបតីណាដែលត្រូវបានបជារាអាមេរិកហើយនឹងពិភពលោកនឹងមើងងាយច្រើនជាងប្រធានាធិបតី Donald Trump ទេគឺជាបាតុភូតដ៏អស្ចារ្យអញ្ចឹងបងប្អូនឃើញទេដ៏អស្ចារ្យអញ្ចឹងហើយបើនិយាយពីអតីតកាល30 40ឆ្នាំ50 60 70ឆ្នាំកន្លងទៅនេះវាសំតែប្រទេសអារ៉ាប់ទាំងនោះឯងគេជួយអបអសាទរឲ្យអាមេរិករលំទៅសកម្មភាពគេធ្វើយ៉ាងណាមកកាលពីមុនមកនៅទីទៀតអំពញ្ញុលពីរឿងហ្នឹងហើយមិនទៅជាអញ្ចឹងវាទៅជាខាងអារ៉ាប់នេះដឹកនាំខាងអារ៉ាប់នេះទៅវិញឥឡូវនេះថាប្រធានាធិបតី Donald Trump ហ្នឹងគឺសំសួនជាបុគ្គលដែលកើតឡើងមកជាប់ឆ្នោតចំពេលវេលាដែលពិភពលោកត្រូវការណែភាសាហ្នឹងបងប្អូនឃើញទេវាសម្បើមណាគឺជាបដិវត្តន៍ដ៏សម្បើមអស្ចារ្យហើយគេហៅថាអាយ៉ាតូឡាខាមេនីគឺជាហ៊ីតលើនៅមជ្ឈមបូព៌ាសម័យថ្មីបងប្អូនគិតមើលហ៊ីតលើនៅសម័យអាយ៉ាតូឡាអាលីខាមេនីនឹងឯងគឺជាអ្នកដឹកនាំកំពូលរបស់ប្រទេសអ៊ីរ៉ង់បាទអំឆេញអំចង់ប្រើពាក្យកំពូលប៉ុន្តែត្រូវហៅថាអញ្ចឹងដើម្បីឲ្យវាស្របទៅតាមរបស់ដែលគេតាំងនោះណាបើចំណត់ប៉ុលពតក៏អញ្ចឹងដែរបើពុននឹងស្រាប់ហើយគឺជាមគ្គទេសដល់កំពូលហើយចំណត់ម៉ៅសេតុងគឺជាព្រះចៅអធិរាជរបស់ចិនអីចឹងហើយណាអូខេហើយហេតុអីក៏នៅកន្លែងនឹងឯងគេទៅជាត្រឡប់ទៅជាអញ្ចឹងដែលអំថាសំខាន់ណាស់ហ្នឹងពីព្រោះ70ឆ្នាំកន្លងទៅហើយគឺក្រោយសង្គ្រាមលោកទី2 70ឆ្នាំមកហើយហ្នឹងគេនាំគ្នាពពួកអស់ហ្នឹងពពួកអស់ហ្នឹង
ស្ទើរតែទាំងអស់ហ្នឹងគេនាំគ្នាច្រៀងចម្រៀងថាអាមេរិកគឺជាចក្រពត្តិនិយមក៏ប៉ុន្តែប្រទេសអ៊ីរ៉ង់នៅចំនួននោះឯងចង់និយាយថាមុនឆ្នាំ1979មុនពេលអ៊ីរ៉ង់បដិវត្តទៅជាសាសនាធិបតេយ្យហ្នឹងណាប្រទេសអ៊ីរ៉ង់គឺជាប្រទេសដែលដឹកនាំគឺជាប្រទេសដែលសម្ព័ន្ធមិត្តដ៏សំខាន់របស់អាមេរិកអឺកងទ័ពរបស់អ៊ីរ៉ង់ខ្លាំងក្លាជាងគេនៅមជ្ឈមបូព៌ាហើយជាប្រទេសដែលអឺជាឆ្មាំល្បាតនៅច្រកឈូងសមុទ្រ8ដែលអ៊ំនិយាយថាគឺជាច្រកដែលចេញប្រេងច្រើនជាងគេបំផុតនោះ 40% នោះចង់ 50% នៅលើលោកនឹងឯងត្រូវបានការពារដោយអាមេរិកដែលប្រើអ៊ីរ៉ង់នឹងឯងជាអ្នកការពារអ្នកច្រកនឹងឯងកាលចំនួននោះណាអ៊ីរ៉ង់គឺជាសម្ព័ន្ធមិត្តសំខាន់តែឥឡូវនេះខ្លាយអ៊ីរ៉ង់ខ្លាយទៅជាប្រជាមិត្តទៅវិញប្រទេសសៀរីនឹងជាប្រជាមិត្តដដែលទៅនៅខាងអ៊ីរ៉ង់ហើយអ៊ីរ៉ាក់នឹងបានខ្លាយទៅជាកូនចិញ្ចឹមរបស់អ៊ីរ៉ាក់របស់អ៊ីរ៉ង់ចំណែកឯសាអូឌីដឹកនាំសម្ព័ន្ធមិត្តដើម្បីរៀបចំខ្លួនប្រឆាំងទៅនឹងប្រទេសអ៊ីរ៉ង់ដើម្បីឲ្យយល់អានឹងថែមបន្តិចទៀតព្រឹត្តិការណ៍អាទិត្យមុននេះឯងជាពិសេសថ្ងៃណាថ្ងៃបងថ្ងៃសុខបាទថ្ងៃសុខមុននេះឯងបងប្អូនបានដឹងហើយថានៅតំបន់សាយណៃតំបន់សាយណៃគឺជាតំបន់ណែខាងត្បូងរបស់ប្រទេសអ៊ីស្រាអែលជារបស់ប្រទេសអេហ្ស៊ីបដែលគ្រប់គ្រងទៅដោយអេហ្ស៊ីបនឹងឯងណែហើយស្រាប់តែពពួកអៃសអ៊ីស្លាមកតៃអៃសនឹងឯងវាយប្រហារពីព្រោះថាវាយប្រហារហ្នឹងមិនវាយប្រហារធម្មតាទេបងប្អូនអ៊ំសុំជម្រាបថាអឺ4 10នាក់ពពួកភេរវកោ4 10នាក់នឹងឯងចូលទៅមានកំភ្លើងមានអីពេញទីហើយដាក់ក្របបែកណែបន្ទុះនៅវិហារដ៏ធំនៅតំបន់អាល់អារីសបាទតំបន់ហ្នឹងណែហេតុអីក៏វាយប្រហារនៅតំបន់ហ្នឹងបងប្អូនវាដាក់ក្របបែកហើយវាបាញ់សម្លាប់មនុស្សដែលកំពុងតែថ្វាយបង្គំព្រះងាប់អស់ដូចជាជាង300នាក់បាទងាប់សម្បើមអស់រឿងហ្នឹងធំសម្បើមណាស់ហេតុអីក៏វាធ្វើអញ្ចឹងវាមាន2 3យ៉ាងបងប្អូនតំបន់ហ្នឹងគឺជាតំបន់របស់ប្រទេសអេហ្ស៊ីបដែលជាប់ទៅនឹងជាតំបន់ប្រទេសអេហ្ស៊ីបដែលជាប់ទៅនឹងតំបន់នឹងជាតំបន់ដែលភ្ជាប់ទៅនឹងប្រទេសអ៊ីស្រាអែលហើយតំបន់នឹងវាមានដីមួយចំណិតដូចមួយចំណិតដូចជាជៀនដែលអ៊ំនិយាយថាដូចជាជៀនគេហៅថា Gaza Strip នឹងឯងគឺជាតំបន់ពពួកណែអារ៉ាប់ប៉ាឡេស្ទីននៅប៉ែកខាងនឹងឯងដែលរកមធ្យោបាយធ្វើភេរវកម្មសពបែបយ៉ាងទៅដើម្បីបំផ្លាញអ៊ីស្រាអែលតំបន់ហ្នឹងអឺមូលហេតុដែលពពួកអារ៉ាប់ជ្រុលហួសនិយមមានអ៊ីស្លាមមកតៃអៃសនឹងឯងខំប្រឹងណែវាយប្រហារហើយបណ្ដោះកន្លែងនឹងឯងនឹងគឺប្រហែលជាកន្លែងដែលវាខំប្រឹងបណ្ដោះណែក្រោយពេលដែលគេវាយពពួកអៃសនៅខាងកើតនឹងឯងអស់ពីអ៊ីរ៉ាក់អស់ពីណែសៀរីហើយនឹងកន្លែងនឹងឯងជាកន្លែងដែលគេបង្កើតអានឹងពីពួកជាតំបន់ណែសាតំបន់គេហៅថាតំបន់វាលរហោឋានសៃណៃនឹងឯងគឺជាតំបន់ដែល
mình sâu miền mà nước tế hơi là cướp cướp bị bá cứ chỉ làm bọn để ở sâu miền mà nước hơi miền ta có sầm bòn để phơ sừng kiếm hay nâng plan nâu làm bọn ở nâng mua là hạt mỗi tiết để cái tàu đã crop bay sầm lạp bộ ở nâng nâng ấy cứ ôm tập ta nâng mơ nâng ấy vị hia nâng ấy cứ chưa vị hia rồi bắt bộ bộ nè để cổ rộp prát bát sát nà Islam bần ra cái hào thà nà cứ bộ bộ Sufi bà bộ bộ Sufi cứ chưa bộ bộ cái hào thà mystic nâng cứ bộ bộ ôm am bà bộ bộ ôm am ôm hào thà bộ bộ ôm am chẳng đâu nè តាមពិតពពួកនឹងឯងគឺជាពពួកបុរាណរបស់សាសនាអ៊ីស្លាមដែលកាលពីដើមគេអត់អីគេទទួលហ្នឹងបានក៏ប៉ុន្តែឥឡូវនេះពួកនឹងคล้ายទៅជាពពួកដែលគេចាត់ទុកថាជាពពួកដែលមិនមែនអ៊ីស្លាមអូខេគេចាត់ទុកថាពពួកដែលមិនមែនអ៊ីស្លាមហើយបងប្អូនដឹងស្រាប់ហើយពពួកណាអ៊ីស្លាមមកតៃណាអៃស្នឹងឯងគឺវាវាយវាសម្លាប់ចោលគ្រប់តានឹងឯងជាពិសេសពពួកដែលមិនមែនជាមិនមែនជាពពួកស៊ុននីដូចវាហើយសូម្បីតែពពួកស៊ុននីដូចវានឹងក៏ដែរអពពួកស៊ុននីដូចវាដូចជាពពួកស្ដាច់ពពួកអីរបស់ប្រទេសនានានៅអានៅអារ៉ាប់នឹងឯងគឺសត្វតែជាសត្រូវរបស់វាសត្វតែជាសត្រូវសត្វតែចាត់ទុកថាខុសទាំងអស់សម្លាប់ដោយគ្មានញញើតដៃជាពិសេសពពួកដែលនៅកំពុងតែគោរពបូជាណាព្រះអាឡាហើយនឹងណាពួកហ្នឹងគឺសត្វតែជាពពួកដែលគោរពព្រះមហាម៉ាត់អីដូចគ្នាទាំងអស់បាទដូចគ្នាទាំងអស់ក៏ប៉ុន្តែខុសត្រង់ថាណាគេនិយមជឿណារៀងផ្លែតិចលម្អៀងតិចហ្នឹងគឺត្រូវពួកហ្នឹងស្លាប់ចោលទាំងអស់នេះជាពពួកវានឹងឯងដើរអញ្ចឹងហើយអពពុដែលដើរអញ្ចឹងនៅកន្លែងនឹងឯងនឹងគឺវាព្យាយាមវាយយកទីតាំងនឹងឯងបើសិនជាវាបោះទីតាំងនឹងឯងបាននឹងគឺជាកន្លែងដែលវាត្រូវវាយពីខាងត្បូងដើម្បីទៅរំលាយអ៊ីស្រាអែលចោលពីខាងជើងរបស់ប្រទេសអ៊ីស្រាអែលនោះគឺជាពពួកណាហ៊ីសបាឡាហេសប៊ូឡាបាទHezbollah នឹងកងកែវរកងតបព្រះកងតបព្រះនឹងឯងពពួកនឹងគឺជាពពួកណែ Shia សត្វសាទហើយគឺជាពពួកដែលប្រទេសអ៊ីរ៉ង់ផ្គត់ផ្គង់អានឹងសត្វសាទវាយពីខាងជើងមកអានេះវាយពីខាងត្បូងទៅដើម្បីរំលាយអ៊ីស្រាអែលហេតុការដែលប្រទេសសាអូឌីរួមជាមួយនឹងប្រទេសអេស៊ីបនឹងឯងភញាក់ខ្លួនបាទភញាក់ខ្លួនទៅនឹងការវាយប្រហារទៅនឹងគ្រោះថ្នាក់របស់ខ្លួនដែលប្រកាសណាស់គឺប្រទេសអ៊ីរ៉ង់ទេដែលជាប្រទេសបណ្ដាលឲ្យគ្រោះថ្នាក់ដល់សង្គមអារ៉ាប់ដែលឥឡូវនេះគេហ៊ានប្រកាសពេញទីដោយអ៊ំបាននិយាយចឹងថាលោកណាមូហាម៉ាត់បិនសាឡាំដែលជាកូនស្ដេចដែលជាកូនស្ដេចរបស់ប្រទេសសាអូឌីឥឡូវនេះហើយណែបន្តិចទៀតលោកនឹងទៅជាអ្នកក្រុងរាជពេលដែលឪពុកគាត់ណែសកុតទៅនឹងច្បាស់ជាគាត់នឹងឯងក្រុងរាជហើយគាត់ហៅប្រជុំ41ប្រទេសហើយគាត់ប្រើសម្ដីអញ្ចឹងនឹងគឺវាអាចទាស់ជាមួយនឹងពពួកអារ៉ាប់ក៏ប៉ុន្តែយើងឃើញអានឹងបានស្ដីថាអត់ទាស់ជាមួយនឹងពពួកអារ៉ាប់មួយចំនួនធំនោះទេអត់ទាស់នឹងបានដីថាគេមើលឃើញថាប្រទេសអ៊ីរ៉ង់គឺជាប្រទេសដែលបណ្ដាលឲ្យគ្រោះថ្នាក់បណ្ដាលគ្រោះថ្នាក់នៅក្នុងបឈមបូព៌ាទៅវិញដែលអ៊ំនិយាយពីហេតុការណ៍នេះវាធំចំពោះអ៊ំនឹងពីព្រោះអ៊ំបានយល់ដឹងពីរឿងនឹងឯងមកជាង30ឆ្នាំដែរហើយក្រោយពេលដែលអ៊ីរ៉ង់បដិវត្តណាទៅជាសាធារណរដ្ឋអ៊ីស្លាមដែលអ៊ំបាននិយាយថាតាំងពីឆ្នាំ1979អ៊ំនិយាយពីហេតុការណ៍នឹងសម្បើមណាស់ហ្នឹងពីព្រោះថា
ពួកនេះគឺដូចគ្នានឹងបដិវត្តរបស់កុម្មុយនីស្តណែរបស់ណែកុម្មុយនីស្តនៅលើពិភពលោកនឹងឯងអញ្ចឹងហើយគ្រាន់ថាខុសគ្នាមួយសាសនាកុម្មុយនីស្តមួយសាសនាណែអ៊ីស្លាមនឹងទេក៏ប៉ុន្តែការដឹកនាំរបស់អ៊ីរ៉ង់នឹងឯងគឺឆ្ពោះទៅអញ្ចឹងហូចដើម្បីណែសម្រាប់គោលដៅរបស់គាត់នឹងឯងគាត់ត្រូវសម្លាប់អ៊ីស្រាអែលឲ្យបានត្រូវបំផ្លាញអ៊ីស្រាអែលឲ្យបានបងប្អូនពីព្រោះអ្នកណាដែលបំផ្លាញអ៊ីស្រាអែលបានអ្នកនោះនឹងក្លាយទៅជាអ្នកដែលកាន់ទង់ជ័យឲ្យគេដើរតាមក្រោយនឹងឯងបានចឹងទៅបងពីព្រោះអ៊ីស្រាអែលជាប្រទេសមួយដែលត្រូវបានពពួកអារ៉ាប់ទាំងឡាយដែលឬក៏ពពួកដែលកាន់សាសនាអ៊ីស្លាមទាំងឡាយនឹងឯងគេបានឃោសនាចោតប្រកាន់ថាប្រទេសអ៊ីស្រាអែលគឺជាកូនចិញ្ចឹមរបស់ចក្រពត្តិនិយមអាមេរិកដែលជាប្រទេសដែលបង្កើតឡើងដោយមិនត្រឹមត្រូវអ្វីផ្សេងផ្សេងទៀតទៅគេឃោសនាការគេឃោសនារំលាយអានឹងតាំងពីអ៊ីស្រាអែលកើតឡើងមក1947មកម្ល៉េះគេឃោសនារំលាយអានឹងនៅលើពិភពលោកហើយមកទល់ឥឡូវនេះ70 80ឆ្នាំហើយនឹងនៅតែសម្រាប់អ៊ីស្រាអែលមិនបាននឹងគឺដោយសារតែអាមេរិកជាមេខ្លោងការពារអ៊ីស្រាអែលដល់អញ្ចឹងទៅឃើញទេការឃោសនារបស់ចិនកុម្មុយនីស្តហើយនឹងរបស់រុស្ស៊ីគឺមាននីតិការឲ្យអាមេរិករលាយគាត់ថាមានទឹះដៅវាខុសគ្នាក៏ប៉ុន្តែការឃោសនារបស់គេនឹងគេយកទៅប្រើណែលៀបពណ៌អាមេរិកចក្រពត្តិនិយមអាក្រក់នឹងឯងគឺបានផលអញ្ចឹងពួកនឹងឯងគេឃោសនាអញ្ចឹងដោយហេតុនេះហើយបានជាឥឡូវនេះយើងមើលទៅអត់មានឃើញអីច្រឡំទេឃើញទេឥឡូវនេះប្រទេសណែអារ៉ាប់ដឹកនាំដោយសាអូឌីកំពុងតែរៀបចំសម្ព័ន្ធមិត្តនឹងហើយត្រូវជាមួយនឹងប្រទេសអាមេរិកវិញចំណែកឯប្រទេសរុស្ស៊ីហើយនិងប្រទេសចិនទៅគាំទ្រខាងអ៊ីរ៉ង់ហើយនិងខាងសៀរីនោះឯងរឹតតែមាំឡើងណែវាផ្លាស់ប្ដូរចឹងទៅវិញរឹតតែមាំឡើងផ្លាស់ប្ដូរចឹងទៅវិញហូចចុះប្រទេសសាអូឌីដែលកែប្រែហ្នឹងបងប្អូនដែលកែប្រែហ្នឹងប្រទេសសាអូឌីហើយនឹងប្រទេសអ៊ីស្រាអែលបានធ្វើការតាមទ្វារក្រោយមួយចំនួនដែលអ៊ំបាននិយាយហើយណាអានឹងអ៊ំបាននិយាយប្រមាណដល់ហើយថាគេបានធ្វើការតាមក្រោយមួយចំនួនហើយគឺមាននិន្នាការដូចគ្នាតាមពិតនឹងមាននិន្នាការដូចគ្នាគឺថាដឹងថាប្រទេសអ៊ីរ៉ង់គឺជាប្រទេសដែលផ្ដល់គ្រោះថ្នាក់ឲ្យពួកគាត់នឹងទៅវិញក៏ដឹងចឹងហើយណែដើម្បីឲ្យប្រទេសសាអូឌីនឹងព្រមព្រៀងជាមួយនឹងប្រទេសអ៊ីស្រាអែលនឹងមែនតែនគេត្រូវដោះស្រាយចំនួនរៀបចំប្រទេសឲ្យពពួកអារ៉ាប់ប៉ាឡេស្ទីនដែលច្បាំងមក80ឆ្នាំហើយដែលច្បាំងអ៊ីស្រាអែលមក8ឆ្នាំហើយដែលជាពពួកដែលត្រូវបង្កើតដែលជាពពួកដែលគេប្រយុះឲ្យខំតាំងពីដើមទីមកនឹងគឺពពួកអារ៉ាប់ជាអ្នកប្រយុះអារ៉ាប់ប៉ាឡេស្ទីននឹងឯងឲ្យនៅធ្វើសង្គ្រាមជាមួយនឹងអ៊ីស្រាអែលបងប្អូនគឺពពួកអារ៉ាប់នឹងតែម្ដងមានសាអូឌីនឹងឯងគឺជាមេខ្លោងមួយបងប្អូនសាអូឌីគឺជាមេខ្លោងមួយដែលជាអ្នកប្រយុះហើយគាំទ្រអារ៉ាប់ប៉ាឡេស្ទីនដែលយើងស្គាល់ដែលយើងស្គាល់ពួកប៉ាឡេស្ទីនណាប៉ុន្តែអ៊ំតែងតែហៅថាអារ៉ាប់ប៉ាឡេស្ទីនតែពិតពពួកនឹងពពួកអារ៉ាប់បងប្អូនវាអត់មានពពួកប៉ាឡេស្ទីនទេ
វាមានតែតំបន់ប៉ាឡេស្ទីនប៉ុន្តែពពួកអារ៉ាប់ដែលនៅសល់នៅនឹងដែលលក់ដីឲ្យអ៊ីស្រាអែលដល់ពេលគេបង្កើតជាប្រទេសអង្គការសហប្រជាជាតិព្រមឲ្យបង្កើតជាប្រទេសហើយនឹងគេនាំគ្នាណែច្បាំងនឹងបានប្រមាណជាង10ឆ្នាំហើយបានជាគេបង្កើតអាទស្សនៈគេហៅថាជនជាតិប៉ាឡេស្ទីនប៉ាឡេស្ទីននោះតាមពិតមិនមែនគឺជាពពួកអារ៉ាប់សុទ្ធសាធតំបន់នឹងបងប្អូនអូខេដើម្បីមែនដើម្បីប្រទេសសាអូឌីសម្ព័ន្ធមិត្តរបស់សាអូឌីទាំងអស់មានអេហ្ស៊ីបហើយនិងយូណៃតេដអាមរ៉ាត់បកូរ៉េនណែយេម៉ែនពពួកណែអូម៉ានឡាពពួកយ៉ូដាំងទាំងអស់នឹងឯងគឺសុទ្ធតែជាពពួកប្រទេសដែលបានយល់ដឹងថាគេត្រូវអើយគេត្រូវបញ្ឈប់នៅការគិតថាអ៊ីស្រាអែលនឹងជាសត្រូវក៏ប៉ុន្តែដើម្បីបញ្ឈប់អានឹងបានវាតល់តែអ៊ីស្រាអែលនឹងដោះស្រាយរឿងប្រទេសដោះស្រាយរឿងពពួកជនជាតិអារ៉ាប់ប៉ាឡេស្ទីនសពថ្ងៃដែលនៅតំបន់គេហៅថាត្រៃខាងលិចគឺនៅតំបន់ខាងកើតនៃយេរូសាឡឹមហើយនិងតំបន់ហ្គាហ្សាស្ទ្រីបនៅជិតនៅជាប់នឹងទល់ដែនប្រទេសអេហ្ស៊ីបនៅតំបន់សៃណៃដែលអមយាយមិញណាពីនឹងឯងត្រូវដោះស្រាយជាអកុសលពិភពលោកជួបបញ្ហាមួយវិញទៀតកាលពីមុនពពួកអ្នកកាន់សាសនាអ៊ីស្លាមទាំងអស់មានទាំងមានទាំងអ៊ីរ៉ង់មានទាំងអ៊ីរ៉ាក់អ៊ីរ៉ង់នៅប្រទេសសៀរៀផងចង់និយាយថាពពួកអារ៉ាប់ទាំងមូលពួកអ្នកកាន់សាសនាអ៊ីស្លាមទាំងអស់នឹងគេឃើញថាគេត្រូវតែរំលាយអ៊ីស្រាអែលចោលអោយមានតែប្រទេសនៅអារ៉ាប់ប៉ាឡេស្ទីននឹងឯងបាទហើយអាហ្នឹងគំនិតរបស់គេជឿថាគេត្រូវធ្វើអញ្ចឹងណាបានជាគេតស៊ូមក80ឆ្នាំហើយហើយដែលតស៊ូមកមិនបានហ្នឹងគឺវាទៅអាមេរិកាំងមកពីអាមេរិកាំងវាគ្រប់គ្រងអ៊ីស្រាអែលណាគេថាអញ្ចឹងណាអូខេតែឥឡូវនេះចំនួនប្រទេសសាអូឌីដែលប្រជុំហ្នឹងគឺថាបានអីដែលចំនួនហ្នឹងឯងងារមកខាងអាមេរិកឲ្យដោយអ៊ំដោយបាននិយាយថាពិភពលោកគេស្អប់ណែដូណាល់ត្រាំក៏គាត់ដែរស្អប់តើទៅជាអារ៉ាប់ណែសាអូឌីអារ៉ាប់នោះទៅវិញទៅនិយាយថាណែដូណាល់ត្រាំជាបុគ្គលដែលកើតមកចាំពេលហើយណែពិភពលោកត្រូវការហ្នឹងណាណែដោយអ៊ំនិយាយថាគឺជាបាតុភូតដ៏អាថ៌កំបាំងនៅលើពិភពលោកដូណាល់ត្រាំទៅដើរតួអញ្ចឹងទៅវិញឥឡូវនេះពួកនឹងទោះបីជាចង់រៀបចំអារ៉ាប់នឹងក៏ដោយក៏អ៊ីរ៉ង់ដែលជាមេខ្លោងអ៊ីរ៉ង់ដែលជាមេខ្លោងណែគាំទ្រពួកអារ៉ាប់ប៉ាឡេស្ទីនដើម្បីធ្វើមជ្ឈបាយដើម្បីរំលាយអ៊ីស្រាអែលដើម្បីរំលាយអ៊ីស្រាអែលនឹងដើម្បីច្រៀងចម្រៀងរំលាយអ៊ីស្រាអែលនឹងគឺប្រទេសអ៊ីរ៉ង់ទៅដៅមែនតែននឹងគឺដើម្បីបន្សាបឬបង្ក្រាបអាមេរិកទេបងប្អូនដើម្បីបន្សាបឬបង្ក្រាបអាមេរិកពីព្រោះថាដើម្បីឲ្យពិភពអារ៉ាប់នៅលើពិភពលោកយើងនេះឯងត្រួតត្រាពិភពលោកបាននេះជាទ្រឹស្ដីសាសនាគោលការណ៍ទ្រឹស្ដីសាសនាបងប្អូនដើម្បីអើយពពួកណែអ៊ីស្លាមត្រួតត្រាពិភពលោកបង្ក្រាបពិភពលោកបានវាតល់តែបង្ក្រាបអាមេរិកហូចដើម្បីបង្ក្រាបអាមេរិកវាអត់មានពោលថាអាច្រៀងចម្រៀងថាអាមេរិកជាចក្រពត្តិនិយមនឹងវាអត់កើតទៀតពីព្រោះអាចម្រៀងនឹងទោះបីគាត់ខំប្រឹងច្រៀងអញ្ចឹងក៏ប៉ុន្តែវាអត់សូវសមពីព្រោះអានឹងនឹងវាមិនពិតវាអត់ពិតមកទល់ពេលនេះវាអត់ពិតបានជាអាវាអត់ពិតនឹងអពបង្ហាញតែឃើញទេពពួកសាអូឌីដែលច្រៀងចម្រៀងថ្មីហ្នឹងពពួកគេដឹងថាអត់ពិតដែរតាមពិតអ៊ីរ៉ង់គឺជាចក្រពត្តិនិយមខាងសាសនាដើម្បីគ្រប់គ្រងពិភពលោកទៅបែបបាតសាសនាហើយអ៊ីរ៉ង់ត្រូវតែច្រៀងចម្រៀងនឹងតទៅទៀតដល់អញ្ចឹងទៅអ្នកដែល
មិនអ្នកដែលខំប្រឹងធ្វើនយោបាយដើម្បីកុំឲ្យបញ្ចប់ចំនួនរវាងអ៊ីស្រាអែលហើយនិងអារ៉ាប់ប៉ាឡេស្ទីននឹងគឺពពួកអ៊ីរ៉ង់ទៅវិញទេឥឡូវនេះយើងឃើញច្បាស់ហើយថាពពួកអារ៉ាប់ភាគច្រើនខាងសាអូឌីនឹងគឺគេមាននិន្នាការថាអ៊ីស្រាអែលមិនមែនជាប្រជាមិត្តទេថាអ៊ីស្រាអែលមិនមែនជាប្រជាមិត្តទេគេត្រូវធ្វើការដោះស្រាយអាហ្នឹងហើយតែឥឡូវនេះដោះស្រាយអត់រួចហើយពីព្រោះខាងអ៊ីរ៉ង់មានលុយកាន់តែច្រើនអឺបានរួចណែបានរួចអំពីតន្តកម្មអន្តរជាតិដែលដាក់ទៅលើគាត់ហើយហើយពីនេះទៅអ៊ីរ៉ង់នឹងណែមានលុយកាន់តែច្រើនណែរៀបចំអានឹងកាន់តែខ្លាំងទៅទៀតហើយធ្វើដំណើរឆ្ពោះទៅអាវុធបរិមាណោកាន់តែលឿនទៅទៀតឃើញណែកាឡាអុកនៅលើពិភពលោកផ្លាស់ឃើញកាឡាអុកនៅលើពិភពលោកផ្លាស់ប្ដូរទេបងប្អូនតាប់ដោខ្លាំងខ្លាមែនតែនហើយចាំពេលដែលដើម្បីផ្លាស់ប្ដូរអញ្ចឹងបានវាតតែចាំពេលណែដល់ដល់ឆ្នាំដែលមាននិន្នាការហៅពពួកណែអ៊ីស្លាមកជ្រុលហើយនិងពពួកភេរវកម្មនឹងឯងឲ្យចាំឈ្មោះអញ្ចឹងបានពីព្រោះបើសិនជានៅសេតវិមាននឹងឯងមានប្រធានាធិបតីដូចជាអូបាម៉ានឹងគឺអត់ធ្វើអត់ការទេអំបាននិយាយអំបាននិយាយពីរឿងនឹងហើយថាតាមពិតប្រទេសសាអូឌីនឹងឯងតាំងពីជិត10ឆ្នាំមកហើយនឹងឯងទៀមទាឲ្យប្រទេសទៀមទាឲ្យណែអឺអូបាម៉ានឹងឯងឲ្យយល់ដឹងថាគ្រោះថ្នាក់នឹងគឺអ៊ីរ៉ង់ក៏ប៉ុន្តែអូបាម៉ាមិនត្រឹមតែមិនព្រមយល់អញ្ចឹងទេរហូតដល់ទៅអូបាម៉ាបោកនៅឯងខំប្រឹងធ្វើនយោបាយអឺបង្កើតណែកិច្ចព្រមព្រៀងដោះតន្តកម្មដល់ប្រទេសអ៊ីរ៉ង់នឹងឯងហើយណែលុយរាប់រយពាន់លានដែលណែតន្តកម្មនឹងបានចងប្រទេសអ៊ីរ៉ង់ជាយូរនឹងឯងបលែងអានឹងឯងទៅក្នុងពេលជាមួយគ្នាដែលប្រទេសអ៊ីរ៉ង់នៅក្នុងប្រទេសអ៊ីរ៉ង់នឹងឯងអឺឲ្យប្រជារាស្ត្ររបស់ខ្លួននឹងឯងប្រជុំហើយណែជេណែបរាជ័យណែចក្រពត្តិនិយមអាមេរិកបរាជ័យចក្រពត្តិនិយមអាមេរិកណែធ្វើនៅអំពើនឹងឯងពេញទីក៏ដោយក៏អូបាម៉ានឹងឯងនៅតែប្រហើនធ្វើសន្ធិសញ្ញានឹងឯងដែលបង្ខិតទីនឹងឯងកាន់តែគ្រោះថ្នាក់ដល់ប្រទេសអារ៉ាប់ទាំងឡាយដែលសាអូឌីកំពុងតែក្រោកឈរមកដើម្បីដឹកនាំសម្ព័ន្ធមិត្តនឹងបាទគ្រោះថ្នាក់នឹងគឺនៅត្រង់ថាតកាលណាប្រទេសអ៊ីរ៉ង់បានអាវុធបរិមាណនោះគឺគម្រាមកំហែងទៅលើកន្លែងអស់នឹងបានទាំងអស់ពីព្រោះទិសដៅធំមែនតើនឹងគឺដឹកនាំសាសនាអ៊ីស្លាមនឹងឲ្យត្រឡប់ទៅខាងនិកាយឈែវិញហើយអាគំនិតនឹងគឺពពួកនិកាយស៊ុននីដែលច្រើនលើសលប់នៅលើលោកនេះឯងមិនអាចទទួលបានអំសុំបញ្ចប់រឿងនឹងដោយបញ្ជាក់ថាតាមពិតណាបងប្អូនអាចម្រៀងដែលថាចក្រពត្តិនិយមអាមេរិកាំងចក្រពត្តិនិយមអាមេរិកាំងនេះគឺជាចម្រៀងរបស់ចិនបងប្អូនគឺជាចម្រៀងរបស់ចិនតាំងអមយេយីតាំងពីក្រោយពេលណែចិនដេញជាងកាជានឹងឯងធ្លាក់ទៅកោះតៃវ៉ាន់ហើយនឹងអាមេរិកាពីតៃវ៉ាន់នឹងឯងគឺចិនច្រៀងអាចម្រៀងនឹងរហូតនៅត្រង់ថាអាចម្រៀងនឹងវាអត់ពិតបងប្អូនអាចម្រៀងនឹងវាអត់ពិតក៏ប៉ុន្តែខ្មែរក៏ជឿអាចម្រៀងនឹងជាមួយនឹងគេជាមួយនឹងឯងដែររហូតដល់ទៅមិនត្រឹមតែចឹងទេរហូតដល់ទៅឥឡូវនេះវានៅចឹងពីព្រោះអាចម្រៀងនឹងបានបំពាក់ត
tàu lơ cầm nứt tàu lơ tàu mơ tàu lơ smart đây tàu lơ cầm nứt robot khmer có đôi chìa bờ tê nia nia chìa tràn đầu lơ lục nâng ấy kể từ tua dốc à nâng kể chưa thản chẳng kể kể từ tua dốc à nâng kể chưa thản chẳng nếu sống khmer dương ca bị đám đòi xa để ca vô đăng hàng bị phốp lục nâng vì nâu tích nó lái dương ọt miền đăng bị phốp lục nâng ai đặc biệt nà thế có bản thái dương mơ khơi ta anh đôi chân mơ khơi nâng anh chứ bà mà dân ạ đòi chân đó dương mơ khơi nà con tốp ảm rích nâu Việt Nam kháng tốp bố đòi chân ồ cái chuyện kênh dễ bị rương nè mà kênh dễ đấy nè xâm đạch âu nè sắm đặt ao chiêng chấm riêng à chặt phật nhôm à bảy càng à chặt phật nhôm bảy càng nữa khơi thả dương khơi thả về trâu về số chưa chẳng là bảo về số chưa chẳng móc phải buộc khơi cao tọt à bảy càng mò pina phải đây móc viên đâu Việt Nam càng bố bờ chẳng à cao tọt nhưng ấy về móc vai đâm bay tua thẻ dương khơi thản chẳng xôm chấm riệp thả à bảy càng tàu nâng cứ tàu đâm bay tàu túc Communist Việt Nam kháng chương nâng cầm ao về riêng riêng đa to từ tiết Việt Nam kháng từ bông để từ tour để không bằng khăn là nâng ấy từ tour do ca group group bài sợi dây nỉ yếm nơi Việt Nam kháng vùng hải Amrit nâng từ túc à cái lại nâng bị phô từ tour là nâng hải có phần tại Việt Nam kháng cương Việt Nam Communist Việt Nam Hồ Chí Minh bị kháng chương nâng ấy và chun con top một vay ở kháng từ bông nó tham tiết vừa tiêm tiết thá nè tiệm tia thả bồng rùa bồng rùm chết bảo kể chặt tục thả ca đài kể ca đài Việt Nam nâng chai chè pi nâng cư mọc ẩm pi à na nì công chạ khá bọt nì dùm ẩm rè kháng nè vì chai chẳng khởi nè vì pi á nâng cư sắt ta xóm xuân chẳng bà bồn có bản thái ẩm rè kinh tàu nâng đâm bày kháng communist bà bà bồn dồn à nâng hai nâng căn ta rất ta dồn tia thả ờ bởi chân nâng à bịa nâng ấy cứ chỉ bịa bọc prà sọt sát đấy bởi bộ ảm rê kháng ạc miên đài tàu truột tràn nạ nà tế khăn ông rồi dạ bê mùi rồi chân nằm còn lòng tàu ní mình đài tế hơi đầm bòn đài ảm rê kháng nè dột hơi tinh thong dột thong ấy bà nâng sất đã khai tàu chỉ đầm bòn đài chồng rơn lụt loa mà hà ở cha hai bờ thế đại Am Rê Cang tàu cắn cáp đôi chia Corea hàng tàu bông Corea hàng bông ở cắn cáp đấy Am Rê Cang tàu tàu thuật theo maintenance mang đầu bờ thế Japan nữa Japan Corea hàng bông Alamang nữa cứ sắp tới chia bờ thế đại ban lút lóc hàng set để cách đó chấm ran ở cha hai sẽ ray bình tí hơi riệp chăm khuôn ở đây bình tí chắc chắn càng nghe là bác luôn đôi chỗ đây là bác luôn mình đài miền ảm rích nâng anh tao cha chào nè nè càng cặp nó tế hẹt được chứ nè ông bánh chập ngày ní đòi bánh chạy thả cứ communist chân bảo bọn cứ communist chân hay nâng communist rù xì chia nhạc khô sna bằng cao à phía ở nâng hơi bằng cách tốt xa nạ ở nâng nâu lơ bị phốp lốt nâu lơ đồng bọn Ả Rập thằng mũ hơi ấy lâu nếu dương khơi giả bác đời ôm dây chân Ả Rập trâu srai Ả Phanat cầm đất nâng ạ đề bàn dục tàu tròn tàu đạc tàu bùm biếc nâu lơ riêng rồi bọc luôn chất bẹt sập chân nằm còn lòng tàu hơi nâng ạ trâu đọ srai Ả nâng đời khuôn anh, đời khuôn anh vĩnh, hay đầm nà nâng kê chạp đầm đọt rài nâng ai, hay bờ sân chìa. Ở chá nà bà bột, ông mẹn chô chật nè, đò nò chòm nè, bờ sân chìa, thiên nhiên tập đây nâu xét đồ bờ viên nâng, mình mẹn chìa đò nò chòm nè, hay vì nâu tạo bà mà tờ vĩnh nà. Ả Rập có bị bạ kẻ. Bị pro Obama khuôn anh nâng, có miên nì nìa ca chuyện chẳng thà. Ất tí bồn rô bò ảm rách. Cứ chứ Ất tí bồn ất lò nâu lơ bì phốp lục. Ôi bà bồn này vì ớ cha nâu lơ bì phốp lục. Mà nước dương chân ả ká kết đại khó khăn nha nâng anh vì tràn nô sàn tràn. Bàn chìa bì phốp lục. Kết đại bì bằng cách bà nhà ả sàn tế sọc. Mình chè chọc, mình chè hài. Bà ní chân nha tì kê bật mà tê khám áng. Xong ai sọc hai sẽ bài phong bà.
Thank you.